បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពប្រាប់អានបាទមកថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទមួយដែលមានចំណងជើងថានេះទៅគេហៅថាគូព្រេងអតីតជាតិមែនបាទទោះរូបរាងបែបណាក៏ដោយក៏ពួកគេមិនខ្វល់ដែរមកនៅពេលបច្ចុប្បន្ននេះគេសង្កេតឃើញថាស្នេហារបស់យុវវ័យភាគច្រើនគឺផ្ដោតទៅលើសម្រស់ជាធំបាទហេតុនេះបាទហើយបានជានៅក្នុងពេលដែលមានមនុស្សស្អាតស្អាតបាទទៅស្រឡាញ់មនុស្សមិនស្អាតបាទខ្ល้ายជារឿងដែលគួរឲ្យចាប់អារម្មណ៍ទៅវិញបាទដូចនេះសូមទស្សនានៅគូស្នេហ៍ទាំង11នេះបាទទាំងអស់គ្នាពួកគេហាក់បីដូចជាមិនសមគ្នាពិតមែនបាទតែពួកគេក៏បានបង្ហាញថាពួកគេពិតជាស្រឡាញ់គ្នាពិតមែនហើយទៅបានជាបាទហ៊ានបង្ហាញឲ្យមហាជនបានដឹងបាទបាទមើលមកគូនេះគឺបាទប្តីស្អាតបាទប្រពន្ធដូចពេញប៉ោងអញ្ចឹងបាទបាទមកគូនេះបាទហើយមកគូនេះវិញគឺបាទខាងប្រុសនោះស្អាតបាទសស្អាតហើយកៅស្អីបាទគឺខ្មៅរលោងតែម្ដងបាទមនេះប្តីបានតែធ្វើកប្រពន្ធបាទអត់បានត្រឹមកផងបាទមកគូនេះរៀងក្រន់តែបាទហើយមកគូនេះវិញបាទម្នាក់ខ្ពស់ម្នាក់ទាបទើអញ្ចឹងទៅបាទបាទហើយនឹងស្រីក្មេងបាទប្តីចាស់អញ្ចឹងទៅបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share និង subscribe ម្នាក់មួយញ៉ាំមួយផងដើម្បីទទួលនៅអត្ថបទថ្មីៗជាបន្តបន្តជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា